ព្រឹម្មចិត្តិមេត្រីអ្នកគនត្ររំភើបចិត្តពេលបានឃើញ CL ទៅទស្សនារមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំបាទមកដោយដែលព្រឹម្មអ្នកគនត្របានដឹងហើយកាលពីថ្ងៃទី25ខែរាជកាលឆ្នាំ2022 CL ដែលជាអតិតិមេក្រមធូនីវ័នបានធ្វើដំណើរមកកាន់ប្រទេសកម្ពុជាដើម្បីធ្វើការប្រកុំតន្ត្រីដុតធំមួយរបស់កម្មវិធីវត្តធនៈ All in Festival បាទកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2022នៅឯបរិវេណ OCIC ជ្រោយចង្វារបាទតែចំណាំមិញបន្ទាប់ពីការប្រកបតន្ត្រីនេះបានបញ្ចប់ទៅដោយជោគជ័យនិងទទួលបានការគ្រប់គ្រងយ៉ាងពេញទំហឹងពីសํานាក់ក្រមអ្នកគ្រប់គ្រងរបស់កម្ពុជាតារាចម្រៀង K-pop រូបនេះឃើញថារហូតមកដល់ថ្ងៃទី27ខែវិច្ឆិកាបាទតាមការបង្ហោះនៅក្នុង Story Instagram ផ្ទាល់របស់ CL បានឮដឹងថាតារាស្រីរូបនេះមិនទាន់បានត្រឡប់ទៅប្រទេសកូរ៉េវិញភ្លៀងភ្លៀងនោះទេបាទក្រោយពីបញ្ចប់ការប្រកបកំតន្ត្រីរបស់នាងអើដោយនាងបានទៅទស្សនានៅរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំដែលជាបេះដូងនៃទីក្រុងភ្នំពេញបាទនឹងជាសំណងសាសនាដែលមានកំពោចខ្ពស់ជាងគេក្នុងទីក្រុងភ្នំពេញដែលស្ថាបនាឡើងនៅឆ្នាំ1373 មកជាហេតុធ្វើឲ្យក្រុមអ្នកគាំទ្រកម្ពុជាបានសម្ដែងនៅក្តីរំភើបចិត្តយ៉ាងខ្លាំងចំពោះស៊ីអលដោយតារាស្រីរូបនេះបានបង្ហាញអំពីការស្រឡាញ់ដល់កาะកដៅនិងពោពេញបាទនិងពេញចិត្តបាទជាខ្លាំងសម្រាប់ប្រទេសកម្ពុជាបាទបាទអរគុណសម្រាប់ការជួបទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទសម្រាប់អតីតនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រាស់ក្រោយទៀតបាទ